ទុកក៏អត់បញ្ហាហ្វ្រីថ្លៃសេវាទាំងអស់រកការបង់កម្ចីនិងវិក្កយបត្រតាមរយៈ TrueMoney WalletMoney App ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search វាយពាក្យ True Money ចុចប៊ូតុង Download ចូលទៅកាន់ True Money App ជ្រើសរើសភាសាបញ្ចូលលេខទូរស័ព្ទបញ្ចូលលេខកូដសម្ងាត់របស់អ្នកបញ្ចូលព័ត៌មានផ្ទាល់ខ្លួនដើម្បីទទួលបាន2ដុល្លារហ្វ្រីពី True Money App ចូលគណនីនិងចុចលើឈ្មោះគណនីរបស់អ្នកចុចដំឡើងឬផ្ទៀងផ្ទាត់ព័ត៌មានរបស់អ្នកបញ្ចូលអត្តសញ្ញាណប័ណ្ណរបស់លោកអ្នករួមជាមួយការថតរូប selfie ឬជាការស្រេចនឹងប្រើប្រាស់ True Money App ឥឡូវនេះ